វិទ្យុអប្សរាដើម្បីយុវជនសូមជូនព័ត៌មានកីឡាខេមសុកនឹងរៀបចំផ្លូវស៊ីហ្គេមដែលកំណត់អាទិភាពសម្រាប់ការដឹកជញ្ជូនតាមដងផ្លូវនៅក្នុងកិច្ចប្រជុំប្រចាំសប្តាហ៍នៅថ្ងៃទី19តុលាឆ្នាំ2021ខេមសុកបានត្រួតពិនិត្យពីវឌ្ឍនភាពការងាររបស់គណៈកម្មការស្នាក់នៅហូបចុកនិងដឹកជញ្ជូនដើម្បីជំរុញបន្ថែមឲ្យដំណើរការឆ្ពោះទៅទទួលធ្វើម្ចាស់ផ្ទះស៊ីហ្គេមអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2023ទទួលបានជោគជ័យថ្លែងប្រាប់អ្នកសារព័ត៌មានក្រោយបញ្ចប់កិច្ចប្រជុំឯដំវត្តចម្រើនអគ្គលេខាធិការខេមសុកមានប្រសាសន៍ថាអ្វីដែលសំខាន់នៅក្នុងកិច្ចប្រជុំនេះគឺផ្ដោតទៅលើការត្រួតពិនិត្យវិតម្លៃនិងភាពលំអិតលើវឌ្ឍនភាពការងាររបស់គណៈកម្មការស្នាក់នៅហូបចុកនិងដឹកជញ្ជូនដែលជាគណៈកម្មការសំខាន់មួយក្នុងការធ្វើបដិសន្ធារកិច្ចទទួលស្វាគមន៍ភ្ញៀវនិងធ្វើឲ្យភ្ញៀវមានភាពកក់ក្ដៅនៃការទទួលរៀបចំធ្វើជាម្ចាស់ផ្ទះស៊ីហ្គេមអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2023អាដាមអគ្គលេខាធិការបានបញ្ជាក់ថាក្នុងកិច្ចប្រជុំនេះបានលំអិតអំពីថាតើការដឹកជញ្ជូនត្រូវការរថយន្តប៉ុន្មានកន្លែងស្នាក់នៅហូបចុកត្រូវរៀបចំយ៉ាងណាបន្ថែមក្រៅពីភូមិកីឡាដែលជាកន្លែងស្នាក់នៅហូបចុករួមជាមួយគ្នានោះសណ្ឋាគារ Garden City ដែលនៅជិតនឹងពហុកីឡដ្ឋានជាតិមរតកតេជោនឹងប្រើប្រាស់សម្រាប់ធ្វើជាការិយាល័យកណ្ដាលនៃក្រុមប្រឹក្សាកីឡាអាស៊ីអាគ្នេយ៍ដែលជាការិយាល័យធំសម្រាប់ការរៀបចំការប្រកួតកីឡាស៊ីហ្គេមឲ្យទទួលបានជោគជ័យការិយាល័យកណ្ដាលធំនៅសណ្ឋាគារនេះគឺនៅជិតពហុកីឡដ្ឋានជាតិមរតកតេជោដែលជាកន្លែងប្រកួតកីឡាមួយភាគធំនៅទីនេះហើយវានឹងផ្ដល់ភាពងាយស្រួលដល់ការគ្រប់គ្រងដឹកនាំនិងដោះស្រាយបញ្ហាផ្សេងៗបានទាន់ពេលវេលាផងដែរក្រៅពីនេះសន្តិការសុខាក៏ជាកន្លែងត្រៀមទទួលភ្ញៀវកិត្តិយសថ្នាក់ខ្ពស់ដូចជាប្រមុខរដ្ឋនិងប្រមុខរាជរដ្ឋាភិបាលនៃបណ្ដាប្រទេសអាស៊ាននិងត្រៀមទទួលប្រធានអូឡ িম ពិកអន្តរជាតិប្រធានអូឡ িম ពិកអាស៊ីនិងប្រតិភូសហព័ន្ធកីឡាអន្តរជាតិមកពីជុំវិញពិភពលោកដែលមកជួយដល់ការរៀបចំស៊ីហ្គេមនៅកម្ពុជាឆ្នាំ2023ផងដែរអាដាមបានថែមថាការដឹកជញ្ជូននេះយើងមានជាផែនការរួចរាល់អស់ហើយយើងនឹងផ្សារភ្ជាប់ជាមួយនឹងសន្តិសុខសណ្ដាប់ធ្នាប់ចរាចរណ៍ក្នុងនោះមានផ្លូវស៊ីហ្គេមដែលកំណត់អាទិភាពសម្រាប់ការដឹកជញ្ជូនតាមដងផ្លូវស៊ីហ្គេមនេះដែលមិនអនុញ្ញាតឲ្យមហាជនធ្វើដំណើរលើផ្លូវស៊ីហ្គេមនេះទេទាំងអស់នេះគឺជាការគិតគូរយ៉ាងលម្អិតដើម្បីជំរុញឲ្យការទទួលបដិសន្ធារកិច្ចរបស់ម្ចាស់ផ្ទះកម្ពុជាជូនដល់ភ្ញៀវស៊ីហ្គេមទាំងអស់ប្រកបដោយភាពកក់ក្ដៅកិត្តិយសនិងជោគជ័យជាប្រវត្តិសាស្ត្រផងដែរព័ត៌មានកីឡាជាតិបន្តទៀតតាក់ទងទៅនឹងកម្ពុជារក្សាកៅអីកម្ពុជារាំងនៃពូលស៊ីក្រុមទី4 Luis Cup ក្រោយយកឈ្នះគីស៊ីស្ថាន 2-1 នៅបារាំងក្រុមកីឡាករវាយកូនបាល់ជម្រើសជាតិកម្ពុជាបានដណ្ដើមជ័យជម្នះពីប្រកួតជាប់ៗគ្នាដើម្បីរក្សាកៅអីកម្ពុជារាំងនៃពូស៊ីក្នុងព្រឹត្តិការណ៍ពានរង្វាន់វាយកូនបាល់អន្តរជាតិប្រចាំទ្វីបអាស៊ីអូសេអានីក្រុមទី4 Davis Cup ឆ្នាំ2021បន្ទាប់ពីបន្តយកឈ្នះក្រុមជម្រើសជាតិគីស៊ីស៊ីស្ថានដោយលទ្ធផល 2-1 នៅទីក្រុងអ៊ីសាថោនប្រទេសបារ៉ែនការប្រកួតទី2ក្នុងពូនេះកម្ពុជាបានចាប់ផ្ដើមយ៉ាងល្អជាមួយវិញ្ញាសាឯកតៈជនរបស់ជើងខ្លាំងប៊ុនកេនីដោយយកឈ្នះដាច់ពិន្ទុកីឡាករណាម៉ាបេកឌីសេមប៊ីលដោយលទ្ធផល 6-0 និង 6-1 តែគួរឲ្យសោកស្ដាយវិញ្ញាសាឯកតៈជនទី2កីឡាករវ័យក្មេងកម្ពុជាទេពធីម៉ូធីធ្វើពុំបានល្អទេក្រោយចាញ់កីឡាករមឺកជីសមីលសាលីវដោយលទ្ធផល 2-6 និង 0-6 ពិន្ទុវិញដោយឡែកឈានដល់ការប្រកួតកាត់សេចក្តីរកឈ្នះចាញ់លើវិញ្ញាសាវីគូកីឡាករវាយកូនបាល់កម្ពុជាប៊ុនកេនីនិងដៃគូចាស់ឡុងសំនៀងបានផ្ដួលក្រុមគីស៊ីស៊ីស្ថានកីឡាករមិកស៊ីសមិតសាលីវនិងគីរីលគីស្តាណូដោយលទ្ធផល 6-2 និង 7-6 ដើម្បីរក្សាកំណត់ត្រាឈ្នះពីប្រកួតជាប់គ្នាក្នុងព្រឹត្តិការណ៍អន្តរជាតិ Davis Cup 2021ប្រចាំទ្វីបអាស៊ីអូសេអានីនេះបច្ចុប្បន្នក្រុមកីឡាវាយកូនបាល់ជម្រើសជាតិកម្ពុជាកំពុងឈរកំពូលតារាងបណ្ដោះអាសន្នបន្ទាប់ពីប្រកួតបាក់ឆាកឈ្នះ3ប្រកួតដាច់គឺ 3-0 លើក្រុមជម្រើសជាតិយេម៉ែនកាលពីដើមសប្តាហ៍ចំពោះការប្រកួតបញ្ចប់ពូស៊ីកម្ពុជាក្រុងនឹងជួបក្រុមខ្លាំងអ៊ីរ៉ង់នៅថ្ងៃទី21តុលាសម្រាប់ព័ត៌មានកីឡាជាតិបន្តទៀតនេះតាក់ទងទៅនឹងកីឡាករជម្រើសជាតិកម្ពុជាសារ៉េតគ្រីយ៉ាបានជាសះស្បើយពីជំងឺ Covid ខណៈ5នាក់ទៀតធ្វើតេស្ត PCR ជាបន្តបន្ទាប់
កីឡាករសារ៉េតគ្រីយ៉ាសមាជិកក្រុមជម្រើសជាតិកម្ពុជាម្នាក់ក្នុងចំណោម6នាក់ដែលបានឆ្លងជំងឺ COVID-19 អំឡុងពេលបំពេញបេសកកម្មជួយក្រុមគោព្រៃកម្ពុជាក្នុងការប្រកួតជម្រុះពានរង្វាន់ AFC ASEAN Cup China 2023នៅប្រទេសបារ៉ែនកាលពីពេលថ្មីៗនេះបានជាសះស្បើយពីជំងឺដ៏កាចសាហាវនេះហើយបន្ទាប់ពីធ្វើតេស្ត PCR ទទួលបានលទ្ធផលអវិជ្ជមានបើតាមការបញ្ជាក់របស់កីឡាករសឺវីសាលប្រធានក្រុមជម្រើសជាតិកម្ពុជានិងក្រុមរកានីស្វ័យរៀងបានដឹងថាសារ៉េតគ្រីយ៉ាត្រូវបានអនុញ្ញាតឲ្យចេញពីសន្តាគារដែលជាកន្លែងសម្រាប់ព្យាបាលនោះហើយបន្ទាប់ពីធ្វើតេស្ត PCR កាលពីថ្ងៃទី18តុលានិងទទួលបានលទ្ធផលអវិជ្ជមាននៅថ្ងៃទី19ខែតុលារាយកីឡាករ5នាក់ទៀតធ្វើតេស្ត PCR ជាបន្តបន្ទាប់តាមក្រោយដោយផ្ដើមពីអ្នកចាំទីកៅសុកសេឡាដែលរកឃើញបន្ទាប់គណៈគួយសុគំភៈច័ន្ទវឌ្ឍនាការអៀនពិសិដ្ឋនិងវិសាផ្ទាល់ក្រុងនឹងធ្វើតេស្តនៅថ្ងៃទី21ខែតុលាជាមួយគ្នាតែម្ដងក្រោយពីជាសះស្បើយពីជំងឺទោះបីសារ៉េតគ្រីយ៉ាអាចត្រឡប់មកមាតុភូមិវិញបានមុនក៏ពិតមែនតែសមាជិកក្លឹបប្រកាន់រីស្វ័យរៀងរូបនេះមិនទាន់ធ្វើដំណើរមកកម្ពុជាវិញនោះទេដោយរូបគេបានចេញទៅសម្រាប់បន្តនៅសន្តាគារដែលក្រុមជំនួយជាតិកម្ពុជាបានស្នាក់នៅកាលពីពេលថ្មីថ្មីដើម្បីរងចាំមិត្តរួមក្រុម5នាក់ទៀតជាសះស្បើយទើបត្រឡប់មកមាតុភូមិជុំគ្រួសារវិញទាំងអស់គ្នាបន្ទាប់ពីពួកគេបានស្រស់ស្រួលគ្នារួចមកយ៉ាងណាមិញមុនឈានដល់ការធ្វើតេស្ត PCR កីឡាករទាំង6នាក់ក៏សុទ្ធតែបានធ្វើតេស្តរហ័សរួចហើយដែរដោយលទ្ធផលទទួលបានគឺអវិជ្ជមានដូចគ្នាគណៈសុខភាពកីឡាករម្នាក់ៗបច្ចុប្បន្នគឺធម្មតាមិនមានរោគសញ្ញាអ្វីឡើយនេះបើតាមការបញ្ជាក់របស់អ្នកចាំទីកៅសុកសេឡាឥឡូវយើងមកតាមដាននៅព័ត៌មានអន្តរជាតិឯនេះវិញតកតងទៅនឹងលទ្ធផលចំនួន8គូនៃការប្រកួតពានរង្វាន់ FIFA Champions League 2021-2022នៅយប់ឆ្លងចូលថ្ងៃទី20ខែតុលាមកនៅកម្ពុជាកីឡាករ Lionel Messi រកបាន2គ្រាប់ម្នាក់ឯងនៃចំនួនដែលក្លឹបធំបារាំង Paris Saint-Germain បានយកឈ្នះក្រុមភ្នៀវ RB Leipzig 3-2ក្នុងចំនួនប្រចាំ Pool A នៃពានរង្វាន់អឺរ៉ុប FIFA Champions League 2021-2022គណៈក្នុងចំណោមលទ្ធផល8គូប្រកួតសម្រាប់ប្រកួតលើកទី3ក្នុងពូលក្រុមរៀលម៉ាឌ្រីតនិង Manchester City រកបានលទ្ធផល5គ្រាប់ដូចគ្នាទៅលើគូប្រជែង Messi សុទ្ធបាន2គ្រាប់នៅនាទី67និង74គណៈមិត្តរួមក្រុម Kylian Mbappe រកបានគ្រាប់នាំមុខនៅនាទីទី9ឲ្យក្រុមខ្លាំងរបស់បារាំង PSG រកបាន3គ្រាប់លើក្រុម RB Leipzigដែលរកបាន2គ្រាប់ដោយកីឡាករអង់ទ្រេស៊ីវ៉ានិងមូគីលេសម្រាប់ការប្រជែងក្នុងពូល A ដែល PSG មាន7ពិន្ទុបណ្ដោះអាសន្ននិង Man City មាន6ពិន្ទុក្រោយយកឈ្នះក្រុមម្ចាស់ផ្ទះ Club Brugge របស់ Basic 5-1ចំណែកឯខ្សែប្រយុទ្ធ Mohamed Salah រកបាន2គ្រាប់ក្នុងចំនួនដែល Club Liverpool បានយកឈ្នះក្រុម Atletico Madrid 3-2ប្រចាំពូល B ដែលជាបណ្ដោះអាសន្នក្រុមមកពីអង់គ្លេសហងក្រហម Liverpool មាន9ពិន្ទុពេញFC Porto និង AC Milan ឈរនៅបាតតារាងនៅក្នុងពូល C ក្រុមខ្លាំងលីក Holland Asa រកបាន9ពិន្ទុហើយក្រោយយកឈ្នះក្រុមអាល្លឺម៉ង់ Borussia Dortmund 4-0គ្រាដែលគូប្រជែងរួមពូល Sporting និង Besiktas នៅបាតតារាងដែល Borussia Dortmund មាន6ពិន្ទុកីឡាករ Vinicius Junior ក៏រកបាន2គ្រាប់ផងដែរក្នុងជ័យជំនះដែលក្រុម Real Madrid សុទ្ធក្រុម Shakhtar Donetsk ក្នុងលទ្ធផល 5-0ក្នុងនោះកីឡាករគិតសូធ្វើឲ្យចូលទីខ្លួនឯងនឹងខ្សែប្រយុទ្ធសំខាន់ការីបេនសេម៉ាសុទ្ធបានមួយគ្រាប់នៅនាទីចុងក្រោយ 90+1 ហើយបច្ចុប្បន្នក្រុមសារីហ្វទីរ៉ាស្ពលមាន6ពិន្ទុស្មើជាមួយក្រុមរៀលម៉ាឌ្រីតហើយក្រុមមកពីអ៊ីតាលីអ៊ីនទើរមីឡានមាន4ពិន្ទុនិងសាតាដូណេតមាន1ពិន្ទុប៉ុណ្ណោះព័ត៌មានកីឡាអន្តរជាតិបន្តទៀតនេះតកតងទៅនឹង Luka Modricមិនពេញចិត្តនឹងគម្រោងប្រកួត World Cup រៀងរាល់2ឆ្នាំម្ដងរបស់ FIFA នោះទេខ្សែបម្រើ Luka Modric បានបង្ហាញភាពមិនពេញចិត្តនឹងគម្រោងប្រកួត World Cup រៀងរាល់2ឆ្នាំម្ដងនៅក្នុងសន្និសីទកាសែតមួយកាលពីពេលថ្មីៗនេះ Modric លើកឡើងថាសម្រាប់ខ្ញុំប្រកួត World Cup រៀងរាល់2ឆ្នាំម្ដងដូចជាមិនត្រឹមត្រូវអត់សមហេតុផលសោះច្បាស់ណាស់ធ្វើអញ្ចឹងវាពិសេសព្រោះម្នាក់ៗធ្លាប់រងចាំប្រកួតនឹងរហូតដល់4ឆ្នាំម្ដងអានោះប៉ុន្តែអ្វីដែលសំខាន់ពួកគេអត់ដែលបានសួរនាំចិត្តកីឡាករពីរឿងនឹងសោះពួកគេព្យាយាមធ្វើរឿងនឹងឡើងដោយមិនបានសួរកីឡាករជាមុនសិននិយាយឲ្យស្មោះទៅ
ខ្ញុំអត់ចង់មើល World Cup រៀងរាល់2ឆ្នាំម្ដងនោះទេរំលឹកថាគម្រោងចង់ផ្លាស់ប្ដូរការប្រកួត World Cup របស់ FIFA ពី4ឆ្នាំម្ដងទៅ2ឆ្នាំម្ដងបដិផ្ដាំឡើងតាំងពីខែឧសភាឆ្នាំ2021ដោយគម្រោងនេះត្រូវបានលោក Arsene Wenger គាំទ្រគណៈអ្នកគាំទ្របាល់ទាត់អ្នកវិភាគជាច្រើនក៏ដូចជា UEFA CONMEBOL គណៈកម្មាធិការអូឡ িম্প ិកអន្តរជាតិបានធ្វើការរិះគន់និងមិនពេញចិត្តគម្រោងមួយនេះទេបាទឥឡូវយើងមកតាមដានព័ត៌មានកីឡាអន្តរជាតិចុងក្រោយតកតងទៅនឹងភ្លើងគប់អូឡ িম্প ិកត្រូវបានក្រិចប្រកល់ទៅឲ្យអ្នករៀបចំព្រឹត្តិការណ៍បេជីង2022ហើយសារព័ត៌មានសិនហួរបានចេញផ្សាយថាភ្លើងគប់អូឡ িম্প ិកសម្រាប់ព្រឹត្តិការណ៍កីឡាបេជីង2022 Winter Game ត្រូវបានប្រកល់ទៅឲ្យចិនដែលជាអ្នករៀបចំកម្មវិធីនៅថ្ងៃអង្គារក្នុងពិធីមួយដែលធ្វើឡើងនៅភូកលាឋានប៉ាណាឆណៃស្ថិតក្នុងរដ្ឋធានីអាសិនរបស់ក្រិចប្រធានគណៈកម្មាធិការអូឡ িম্প ិកក្រិចនិងជាសមាជិកគណៈកម្មាធិការអូឡ িম্প ិកអន្តរជាតិលោក Spiros Kapralos បានប្រកល់ភ្លើងគប់ទៅកាន់លោក Yu Saiking តំណាងពិសេសនិងជាអនុប្រធានគណៈកម្មាធិការរៀបចំព្រឹត្តិការណ៍បេជីង2022ប្រតិភូចិនបានចាក់ចេញពីពហុកលាឋានជាមួយនឹងការបួងសួងសក្តិសង្ឃសម្រាប់ព្រឹត្តិការណ៍អូឡ িম্প ិករដូវរងាដែលគ្រោងនឹងធ្វើឡើងចាប់ពីថ្ងៃទី4ដល់ថ្ងៃទី20ខែកុម្ភៈខាងមុខហើយក្រោយមកនឹងមានរៀបចំព្រឹត្តិការណ៍ប៉ារ៉ាឡាំពិកព័ត៌មានកីឡាដែលលោកអ្នកបានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះ